និយាយគ្នាទៅជែកគ្នាដើម្បីរកផលប្រយោជន៍ឲ្យជាតិពេលនេះខ្ញុំក៏សម្រាប់ចាត់គាំទ្រគាត់ចូលជាសមាជិកគណៈបកទៅហើយបន្តមកមានព្រឹត្តិការណ៍បង្ហូរឈាមថ្ងៃ5ខែ6ខាងកក្កដាដែលដឹកនាំដោយគណៈបកប្រជាជនបានបង្ហូរឈាមទម្លាក់ថ្ងៃរដូវរ៉ាំរ៉ិតចាំពីគឺរដ្ឋត្រីទី1ពេលនោះខ្ញុំឃើញថាប្រទេសខ្មែរប្រកបគំនិតវិញហើយលទ្ធិប្រជាធិបតេយ្យដែលអន្តរជាតិនិយាយឲ្យចំពី UN បានតរៀបចំគឺអត់បានសម្រាប់ទេគឺអត់បានលទ្ធផលទេដោយសារការចំណាយការប្រឹងប្រែងរបស់ UN ហ្នឹងគឺកម្ពុជាជាបានបំផ្លាញចោលដោយអត់ទាន់បានណាផងបាទហើយយើងឃើញថាយើងបងប្អូនទាំងអស់ក៏ដឹងហើយព្រឹត្តិការណ៍របស់នេះខ្ញុំបាត់រៀបរាប់ដូចឆ្ងាយទេត្រង់ហ្នឹងហើយតាមខ្មែរនៅតាមអង្គការជាតិខ្មែរមិនដឹងថាខ្មែរចង់បានគណៈបកជាជនចង់បានរបៀបម៉េចបានជាដូចថាសេចក្តីតែកាត់សម្លាប់គ្នាមកហូរឈាមគ្នាដើម្បីអំណាចខ្ញុំនិយាយហើយចំណាយគោលនយោបាយរបស់គណៈបកជាតិខ្មែរពេលនេះគឺខ្ញុំស្រឡាញ់ខ្ញុំចូលចិត្តខ្ញុំគាំទ្រខ្ញុំតែសម្រាប់ចាត់ការរបស់ខ្ញុំមានឱកាសនៅបម្រើទៅបម្រើគាត់បានខ្ញុំមានជាចិត្តបាទពេលនោះឯងមានគាត់ប្រហែលជើងមកនៅឆ្នាំ1997គាត់ជើងមកជួបជុំអត់អីខ្មែរយើងនៅវិទូរីណាខ្ញុំក៏បានជំនួយគាត់ថាពេលនេះគណៈបកជាតិខ្មែរមានប្រទេសនៅប្រទេសថៃបាទហើយខ្ញុំគិតថាសូមគាត់ខ្ញុំសូមគាត់ថាខ្ញុំមានជីវិតមួយខ្ញុំមិនមានចំណេះដឹងអីពុះពោះទេព្រោះកន្លងមកអាយុកាលខ្ញុំគឺធ្វើជារហូតតែនេះខ្ញុំស្ម័គ្រចិត្តទៅបម្រើលោកបើសិនជាលោកត្រូវការខ្ញុំហើយលោកគាត់ថាវិញគង់តែមានឱកាសទេគាត់គង់តែ